នៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមថោរតនតយស្សៈបន្ទាមិទូប្រពង្គមខ្ញុំប្រកករណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះអង្គនៃព្រះភគ្គវាជាព្រះដ៏មានប្រភិអរហន្តសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គលោកព្រមទាំងប្រធរនិងទាំងព្រះអរិយសង្ឃដោយសេចក្តីជ្រះថ្លាដ៏ពូកពោះនឹងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនយោសម្តេចព្រះសង្ឃនយោរងសម្តេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់និងព្រះថេរានុថេរៈគ្រប់រូបដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់អ្នកខាត់តាំងសម្បងកលាំងសុបភាតាំងសហតិកាំងថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខាត់តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាគណៈល្អជាយាមល្អដែលបុត្រាបុត្រីកូនបកើតប្រសាររបស់ឧបាសិកាអិនយ៉ាន់បានរួបរមគ្នាជាឯកច្ឆន្ទប្ររពធ្វើបន់កតញ្ញូកតវិទីតក្កណានុពទានដើម្បីពទិសកសលមគ្គផលនេះជូនចំពោះទៅឧបាសិកាអិនយ៉ាន់ដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខហើយនោះហើយនៅក្នុងនោះសោតទៀតក៏បានឧទ្ទិសកុសលនេះជូនទៅឧបាសកនៃបិទ្ធដែលបានធ្វើមរណកាលទៅ15ឆ្នាំមកហើយនេះដែលលោកអ្នកម្ចាស់បនមានអ្នកស្រីបិទ្ធចន្ទថានិងស្វាមីព្រមទាំងបុត្រអ្នកស្រីបិទ្ធចន្ទធឿននិងស្វាមីព្រមទាំងបុត្រលោកបិទ្ធឆៃវ៉ាន់និងភរិយាព្រមទាំងបុត្របានរួបរមគ្នាប្រារព្ធធ្វើបុណ្យគម្រប់ខូប10គម្រប់ខូប100ថ្ងៃហើយនិងគម្រប់ខូប15ឆ្នាំអ្នកដែលបានធ្វើមរណកាលទៅហើយនោះតែប្រព្រឹត្តទៅនៅក្នុងថ្ងៃអាទិត្យ12កើតខែមិគឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រឹងថ្ងៃទី13ខែកុម្ភៈឆ្នាំ2022ម៉ោង7ព្រឹកប្រគេនយគូប្រសង់ហើយម៉ោង8និមន្តប្រសង់ចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាម៉ោង10វេផតតាហាប្រគេនប្រសង់ជាកិច្ចបង្ហាយក្នុងកម្មវិធីបុណ្យ
កម្មវិធីនេះប្រព្រឹត្តទៅនៅក្នុងគេហដ្ឋានអ្នកស្រីបិទ្ធច័ន្ទធឿនស្ថិតនៅក្នុងភូមិតះកណ្ដាលលើឃុំតះកណ្ដាលស្រុកសេសន្ធរខេត្តកំពង់ចាមការរៀបរាប់មានប្រមាណប៉ុណ្ណេះនេះចាត់ទុកថាបានជាកិច្ចជម្រាបចែកជូនដល់ពុទ្ធបរិស័ទជាពុទ្ធមេមិកជនទាំងអស់ដែលលោកបានបំពេញនៅក្នុងកុសលចេតនាជ្រះថ្លាជាមួយនឹងលោកអ្នកម្ចាស់ដើមទានប្រធានបុណ្យដែលបានរៀបចំនៅក្នុងពេលព្រឹកនេះហើយក៏បានអរតនីនិបុណ្យខ្ញុំករណាអាភិបជាអ្នកសំដែងនៅបឋមវិសេសទេសនាដើម្បីបានជាធម្មទានមួយចែកជូនដល់ពុទ្ធបរិស័ទពុទ្ធមេមិកជនប្រុសស្រីគ្រប់រូបដែលមានវត្តមានក្នុងពេលនេះតែមុននឹងប្រារព្ធនៅក្នុងការសម្ដែងព្រះធម៌ទេសនាក្នុងពេលនេះខ្ញុំកណ្ណាអាភិបក៏សូមអធិស្ឋានខន្តីអភ័យនៃទោសអំពីសំណាក់ថេរានុថេរៈគ្រប់ព្រះអង្គលោកអ្នកសប្បុរសប្រុសស្រីទាំងអស់ទាំងអ្នកស្ដាប់តាមស្ថានីយ៍ប៉ុស្តិ៍វិទ្យុមង្គលបញ្ញាទាំងអ្នកស្ដាប់តាមគេហដ្ឋានជាពិសេសអ្នកនៅឥឡូវនេះឯងក្រៃលោកការសម្ដែងបឋមទៅហើយមានការលើសលួសខ្វះខាតបាត់បាត់ទាំងម្ចាស់ចន្ទៈភាសាបាលីសេចក្តីអត្ថាអធិប្បាយពាក្យពេចសេចក្តីណាមួយមិនសមរម្យនោះក៏សូមអធិស្ឋានអភ័យនៃទោសដល់រូបអង្គនៃខ្ញុំកណ្ណាអាភិបដែលនឹងសម្ដែងក្នុងពេលនេះសូមប្រគេនពរហើយនឹងសូមចម្រើនពរញាតិញោមសាធុដូចខ្សោយដល់ហើយណាអត់មានកម្លាំងហ្នឹងណារបបផឹកមិនបែបឆ្អែតពេកមើលទៅអីតោបរាំងធម្មងទេសសាមីជាលំដាប់លំដោយអំពីបទអ្នកបាសកាដ៏សង្ខេបមកខាងលើនេះខ្ញុំកណ្ណាអាភិបនឹងត្រូវអរតនីប្រធរលើកយកមកសម្ដែងហើយធរដែលនឹងត្រូវលើកយកមកសម្ដែងហ្នឹងគឺលើកយកនៅក្នុងពុទ្ធដីកាមួយកន្លែងនៅក្នុងបទធាននៃធម្មបទដែលលោកសម្ដែងថាឧបឋានវតោសតិមតោសច្ចេកម្មសៈនិសម្បកាហិណូសញ្ញតាសៈចធម្មវិជិណូអបមត្តាសៈយសោភិវត្តតិមានន័យថាយោនឹងតែងចម្រើនយ៉ាងក្រៃលែងដល់បុគ្គលអ្នកមានសេចក្តីប្រឹងប្រែងអ្នកមានស្មារតីអ្នកមានការងារស្អាតឥតមានទោសជាអ្នកពិចារណារួចហើយទើបធ្វើជាអ្នកសង្រួមរស់នៅដោយធម៌មិនមានសេចក្តីប្រមាទនឹងគេថានឹងគឺព្រះអង្គត្រង់
បានសន្តាប់អំពីការដែលព្រះអង្គទ្រង់តេះថ្វាយពពោដល់មហារាជហ៎បងព្រះបាទពំពិសារាជការនោះនឹងគឺព្រះអង្គបានសន្តាប់រឿងហើយក៏ទ្រង់ត្រាស់ថ្វាយថាមហាបពិត្រជីវិតរបស់បុគ្គលអ្នកដែលរស់នៅយ៉ាងនេះឈ្មោះថារស់នៅប្រកបដោយធម៌ក៏កម្មមានកម្មរបស់ចៅជាដើមរមែងបៀតបៀនបុគ្គលអ្នកធ្វើទាំងលោកនេះផងនិងទាំងក្នុងលោកខាងមុខផងនេះឈ្មោះថាសេចក្តីសុខមានកម្មដែលជាហេតុមានកម្មនឹងជាដែនកើតមិនមានក៏បុគ្គលអ្នកដែលមានការស៊ីឈ្នួលធ្វើនៅស្រែក្តីឬក៏ថាចិញ្ចឹមជីវិតក្នុងការសាបសូននៅទ្រពនោះឯងឈ្មោះថាជីវិតនឹងប្រកបដោយធម៌ព្រោះថាភាពដែលជាធំជាយុះរមែងចម្រើនឡើងតែម្យ៉ាងអញ្ចឹងបុគ្គលអ្នកដែលប្រកបព្រមដោយសេចក្តីព្យាយាមបរិបូរទៅដោយសតិមានការងារដល់បរិស័ទទៅដោយសទ្ធាទាំងឡាយមានកាយទ្វាវចីទ្វាជាដើមមានប្រក្រតីពិចារណាដោយបញ្ញាហើយទើបធ្វើជាអ្នកសង្រួមនៅទ្វាទាំងឡាយមានកាយទ្វាជាដើមចិញ្ចឹមជីវិតដោយធម៌តាំងនៅក្នុងសេចក្តីមិនប្រមាថបែបនេះដូច្នេះហើយបានជាព្រះមានប្រភេទនឹងព្រះអង្គតាស់សម្ដែងថាឧត្ថានវតោសតិមតោសុចេកម្មាសនិសម្មការិណូឧត្ថានវតោនៅក្នុងសេចក្តីនេះគឺសម្ដៅយកអ្នកដែលមានសេចក្តីព្យាយាមនឹងក្រោកហើយមានន័យថាមិនខ្ជិលច្រអូសមិនដេកត្រមួករងចាំបន់ប្រេងវាសនារងចាំផលអត់ទេសតិមតោនឹងមានន័យថាប្រឹងប្រែងខ្នះខ្នែងព្យាយាមអោហាតសង្វាតព្រោះអ្នករកទទួលទានវាត្រូវតែក្រោកពីយប់ជួញដូរអ្នកលក់ដូរអ្នកធ្វើកតាវអ្នកជួយរបស់យកទៅភ្នំពេញអ្នករត់នំប៉ាំងដាក់សាច់អ្នករត់នំកឆាយអ្នកធ្វើអីផ្សេងផ្សេងបើចង់មានបានតតែអុតថាណវតោមានសេចក្តីប្រឹងប្រែងមានសេចក្តីព្យាយាមចឹងបាត់ធ្វើអ្នកមានកើតញោមយល់បានទេបងធ្វើអ្នកមានកើតហើយអ្នករៀនអ្នកសូត្រអ្នករៀនអ្នកសូត្រហ្នឹងតតែក្រោកពីយប់បន្តិចមេរៀនស្វាត់ឈាយបធរប្រឹងប្រែងមិនមានធុរៈដាក់ចុះនឹងឯងដែលលោកឲ្យឈ្មោះថាឧត្ថានវតោមានការ
ប្រឹងប្រែងមានសេចក្តីព្យាយាមនឹងក្រោកឡើងមិនដេកទ្រមក់តតែថ្ងៃរះចាំងកកួតនោះទេហើយបទមួយទៀតដែលលោកសម្ដែងថាសតិមត្តោនឹងគឺសម្ដៅយកសតិស្មារតីនឹងឲ្យមានការបរិបោណាបរិបោដោយសតិមានន័យថាការរលឹកការនឹកគិតឃើញសពគ្រប់មិនឲ្យភ្លាត់សតិមិនឲ្យវង្វេងយល់បានទេបងហ្នឹងតែលោកឲ្យឈ្មោះថាសតិមតោហ្នឹងគឺមានសតិនឹងបបោឲ្យភ្លេចមុខភ្លេចក្រោយចាប់នេះចាប់នោះអត់ឈ្មោះត្រង់ណាដែលវាមិនប្រកបនោះមានន័យថាធ្វើឲ្យប្រកបឡើងការងារទាំងអស់ហ្នឹងត្រូវមានសតិត្រូវមានស្មារតីម៉ោងណាទៅធ្វើអីម៉ោងណាទៅធ្វើយ៉ាងម៉េចខ្លះពេលណាត្រូវអុជធូបពេលណាត្រូវអុជទៀនពេលណាត្រូវថ្វាយបង្គំលោកពេលណាត្រូវប្រគេនលោកចឹងហ៎បងពេលណាត្រូវស្ដាប់ធម៌មិនឲ្យអាចារ្យនឹងប្រកាសហៅគ្រប់ម៉ោងគ្រប់ពេលទេយើងអ្នកធ្វើបន់យើងអ្នកធ្វើទៀននឹងប្រឹងប្រែងខ្នះខ្នែងដែលមានសតិនឹងឲ្យបរិបូរហើយសេចក្តីនៅក្នុងនឹងអត្តកថានឹងលោកសម្ដែងមួយទៀតសុចិកម្មសៈមានន័យថាមានការងារនឹងគឺប្រកបទៅដោយកម្មមានការងារនឹងតាមផ្លូវកាយប្រះចកទុះគឺមិនមានការខុសឆ្គាំឆ្គងដោយការមិនមានទុះអញ្ចឹងមានន័យថាគ្រប់ការងារទាំងឡាយទាំងពួងហ្នឹងគឺលោកសម្ដែងថាឲ្យការងារហ្នឹងប្រព្រឹត្តទៅមិនមានទុះមានន័យថាដោយកាយក្តីដោយវាចាក្តីក៏ធ្វើការងារទាំងឡាយហ្នឹងប្រព្រឹត្តទៅដោយមិនមានខុសឆ្គាំឆ្គងមិនមានខុសផ្នែកពីសំណាក់អ្នកដតីមិនមានការខុសច្បាប់អំពីរាជការធ្វើការងារនឹងគឺត្រឹមត្រូវមិនមានទុះបងមិនមានទុះបានអត្តកថានេះលោកសម្ដែងមួយទៀតនឹងនិស្សកម្មការិណូគឺកំណត់បានថាប្រៀបធៀបក្នុងការពិចារណានៅហេតុដែលជាដែននៃផលថាប្រសិនណាបើផលយ៉ាងនេះនឹងមានយើងនឹងធ្វើយ៉ាងនេះអញ្ចឹងហ៎បងការងារនេះដែលយើងធ្វើហើយយ៉ាងនេះផលនឹងក៏មានបែបយ៉ាងនេះធ្វើការងារទាំងឡាយទាំងពួងដូចជាពេទ្យត្រួតពិនិត្យនៅអ្នកជំងឺពិនិត្យមើលថាតើរោគនឹងត្រូវដាក់ថ្នាំបែបណាទៅព្យាបាលថ្នាំយ៉ាងម៉េចមិនឈឺពោះហើយដាក់ថ្នាំឈឺក្បាលទេឈឺពោះហើយដាក់ដូលីប្រានដាក់ប៉ារ៉ាស៊ីតាមុលឲ្យម៉េចទៅតើដាក់អ៊ីម៉ូយូអាថ្នាំបំបត្តិឈឺពោះនោះអាហ្នឹងបានវាបាត់យ៉ាងណាមិញកម្មហ្នឹងលោកប្រៀបថាយើងធ្វើកម្មណាក៏ដោយឲ្យតែកម្មនឹងមានផលសង្ឃឹមថាមានប្រយោជន៍តើបយើងសុំធ្វើនៅកម្មនោះកម្មណាដែលជាកម្មមិនមានប្រយោជន៍
មិនមានទេយើងក៏បង្កប់បីធ្វើនឹងកម្មនោះឡើយតានបានដែរបងញាតិយកយើងទាំងអស់គ្នានេះអានេះនៅក្នុងអត្តកថាហ្នឹងគឺលោកសំដែងនៃសកម្មការិណូហ្នឹងអញ្ញតស្សៈមានន័យថាសង្រួមមិនមានចន្លោះគឺគ្រប់កាយទ្វារគ្រប់វិច័យទ្វារមានន័យថាកាយយើងហ្នឹងធ្វើយ៉ាងណាកុំឲ្យទាស់ទំនោរកុំឲ្យខុសឆ្គងហើយបើនិយាយពីលោកសង្ឃវិញកាយហ្នឹងគឺប្រពុតសង្រួមភ្នែកនឹងសម្លឹងមើលតែពីរជួរនឹម៣ជួរនឹមល្មមភ្នែកអត់ចេះមើលក្លាប់លិចក្លាប់កើតមើលតែណេះមើលតែដោះនឹងសង្រួមភ្នែកហ្នឹងកាយហ្នឹងមិនប្រព្រឹត្តទៅរវះរវាំងរវាមតែតេងតែត្រាំងតែតេងតែតាំងភ្លេចមុខភ្លេចក្រោយអាហ្នឹងគឺសង្រួមកាយហ្នឹងឲ្យល្អអ្នកមានសារហ្នឹងត្រូវដើរហ្នឹងកុំឲ្យលឺសម្ពុតហ្នឹងភ្លឹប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 អ្នកលីខោហ្នឹងកុំឲ្យលន់ខោហ្នឹងផ្លាប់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 អ្នកស៊ីបាយហ្នឹងកុំឲ្យលឺចុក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 ហើយអ្នកហត់ទឹកសឡនកុំឲ្យលឺគ្រុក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 មានន័យថាសង្រួមកាយហ្នឹងឲ្យមិនឲ្យលឺបងយល់បានទេបងនឹងតែលោកសម្ដែងថាអញ្ញតស្សៈហ្នឹងគឺបានដល់ការសង្រួមកាយហើយការសង្រួមទ្វាទាំង6ហ្នឹងរាប់អំពីកាយទ្វាវិជ័យទ្វានិងមโนទ្វាសង្រួមនោះដែរល្អហើយអត់មួយទៀតឲ្យលោកសម្ដែងថាធម្មជីវិណោធម្មជីវិណោហ្នឹងគឺសម្ដៅយកក្រហាស់វាចាក់នៅអំពើកោងកាចទាំងឡាយមិនអំពើប្រិយផ្សាយគឺសភាពរៀបទៀបសាដោយចង្ជីងគឺការថ្លឹងនឹងស្មើគ្នាណាថ្លឹងស្មើគ្នាចិញ្ចឹមជីវិតការងារនឹងដោយប្របីដោយត្រឹមត្រូវអ្នកធ្វើស្រែចិញ្ចឹមជីវិតដោយគោរណោះអីទៀតនឹងគល់អ្នកធ្វើស្រែបងអ្នកធ្វើចកាចិញ្ចឹមជីវិតដោយចបដោយបកីអ្នកធ្វើជាងផ្ទះពលិកដាច់ដាប់ដាច់ឈូសបើសិនឈូសដាច់អាណាជាដើមបងអានឹងមានអញ្ចឹងបងឧបករណ៍សម្រាប់ប្រើហើយអ្នកបួសវាអីអ្នកបួននឹងវានៅបាបធម៌5អនេសនៈ21នេះអត់ធ្វើដូចជាវិជ្ជកម្មអ្នកបួននឹងមិនតែអង្គុយផ្សំឆ្នាំឲ្យអ្នកសុខនឹងតាមផឹកទេអ្នកបួននឹងអត់មានមើលហោរាសាស្ត្រមើលទស្សន៍ទាយថ្ងៃលិចថ្ងៃណែតថ្ងៃនេះអញ្ចេះថ្ងៃនោះអញ្ចោះអត់ទេអានឹងគឺថាអនេសនៈ21ហ្នឹងណាអ្នកបួននឹងគឺវាចាកស្លាស់ដោយការចិញ្ចឹមជីវិតដោយភិក្ខាចារៈដោយការបិណ្ឌបាតដោយស្មងមានបែកមួយដើរកាត់ភូមិអ្នកស្រុកស្យាក់មួយគីឡូអ្នកស្រុកដាក់សំឡងគឺភិក្ខាចានតាមលំដាប់នៃញោកផ្ទះ
ប៉ុន្តែឥឡូវយើងវាកូវីដអញ្ចឹងវាមានបានបបិនបាត់តាមផ្ទះអ្នកស្រុកឯណាបិនបាត់តាមចន្លោះដែរប៉ុន្តែចន្លោះផ្លូវចូលសាលាឆាន់ចន្លោះចូលផ្លូវហើយទៅបិនទៀតខ្លះខ្លះធំណាស់ធំគាត់ហើយនឹងសាលាហ្នឹងដើរមិនរួចទៀតធ្ងន់អើយធ្ងន់ថាបិណ្ឌបាតកាន់បាតស្ពាយយកចង្ហាន់ញាតិញោមដែលយកទៅបិណ្ឌហ្នឹងបិណ្ឌមិនបានទៅទៀតណោះនេះវាអញ្ចឹងហ៎បងនឹងបានលោកសំដែងថាចិញ្ចឹមជីវិតហ្នឹងដោយភិក្ខាចារៈដោយការចិញ្ចឹមជីវិតដោយការបិណ្ឌបាតញោមអត្តកថាមួយទៀតលោកសំដែងថាអបមត្តសៈអ្នកដែលរស់នៅដោយមិនមានការប្រះចាកសតិគឺមិនឃ្លាតចេញពីសតិដោយការមិនប្រមាទមានន័យថាត្រូវមានសតិនឹងដឹងតាន់ពេលណាទៅធ្វើអីពេលណាប្រព្រឹត្តអីធ្វើខុសក៏ដឹងធ្វើត្រូវក៏ដឹងល្អក៏ដឹងអាក្រក់ក៏ដឹងធ្វើអីការងារតូចធំសពគ្រប់ប្រការទាំងអស់ហ្នឹងត្រូវមានការដឹងបានជាលោកឲ្យឈ្មោះថាអបមត្តសៈមានន័យថាមានសតិនឹងមិនឃ្លាឃ្លាតយល់បានទេបងយមអ្នកនរគ្នាយមថនថោបពុទ្ធណាមកគាត់យកមកសេចក្តីនឹងឲ្យញាតិយមអញ្ចឹងបានដឹងទៅមិនអានឹងឲ្យទាំងលោកទាំងប្រសក់នឹងឲ្យបានជ្រាបទាំងអស់គ្នាទៅគឺដោយការមិនធ្វើប្រហែសមានសតិមានស្មារតីដោយល្អព្រោះមិនភ្លេចពវែងហើយអត្តមួយទៀតលោកសំដែងថាយស្សោភិវត្តតេយស្សោភិវត្តតេនឹងមានន័យថាមានយុះបានដល់ភាពជាធំមានន័យថាមានភោគសម្បត្តិមានការរាប់អានច្រើនពីសំណាក់អ្នកដតីមានកិត្តិយសមានកេរ្តិ៍ឈ្មោះបោះសម្លេងទៅកាន់អ្នកភូមិផងលបងជាមួយកាន់ឆ្លងកាត់ពីតំបន់មួយពីភូមិមួយពីស្រុកមួយពីខេត្តមួយពីប្រទេសមួយមានន័យថាបុគ្គលនឹងមានយស្សោភិវត្តតេគឺការចម្រើនដោយយសចម្រើនដោយភាពរុងរឿងដោយមានការស្រឡាញ់រាប់អានពីសំណាក់ដតីសក្តីសសើរអំពីសំណាក់អ្នកដតីដោយល្អបានប្រគៀតថានឹងកំភៈកោសកៈនឹងលោកបានតាំងនៅក្នុងសោតាបត្តិផលព្រមទាំងជនទាំងឡាយច្រើនគ្នានឹងក៏បានស្ដាប់ធម៌របស់ព្រះតមានប្រភេទនឹងខ្លះក៏បានសម្រេចមគ្គផលបានដល់នៅក្នុងអរហន្តដោយគៀតថាប៉ុណ្ណឹងញោមឧថានវតោសតិមតោសុចិកម្មសៈនិសកម្មការិណោអញ្ញត្តសៈចធម្មវិជិណោអបមត្តសៈយសោភិវត្តតេយុតែងចម្រើនច្រើនយ៉ាងក្រៃលែងដល់បុគ្គលណាដែលប្រឹងប្រែងអ្នកមានស្មារតីអ្នកមានការងារស្អាតដែលមិនមានទោសជាអ្នកពិចារណារួចហើយទើបធ្វើជាអ្នកសង្រួម
រស់នៅដោយធម៌ដោយមិនមានសេចក្តីប្រមាថយកបានដែរបងញាតិញោមទាំងអស់គ្នានេះកូនចៅយាយយ៉ាន់នេះបើណាក្នុងសេចក្តីទាំងអស់ហ្នឹងបានអាត្មាលើករឿងតិចញាតិញោមនឹងធំស្ដាប់បន្តិចទៅអត់អីទេណាមិនហួសម៉ោងទេណាហួសតិចក៏អត់អីដែរលោកយើងទាំងអស់គ្នានឹងទេនៅក្នុងសេចក្តីហ្នឹងបានព្រះដ៏មានប្រភពហ្នឹងគឺព្រះអង្គត្រង់ត្រាស់សម្ដែងអំពីកំភៈកោសិកៈហ្នឹងបានប្រាប់នៅកំណប់ទ្រព40កោដ្ឋព្រោះកាលនោះលោកភ័យខ្លាចអំពីសេចក្តីស្លាប់ហ្នឹងទំលាយជាងហ្នឹងរត់ទៅនៅក្នុងព្រៃនោះធ្វើជាតបអ៊ីសៃហ្នឹង12ឆ្នាំគាត់ទៅដោះពុកមាត់ហ្នឹងចង់កន្លះម៉ែត្រហើយគាត់ថាសក់របស់លោកហ្នឹងចង់កន្លះចកេះគាត់ថាសក់ហើយមកដល់ផ្ទះហ្នឹងគ្មានកូនប្រពន្ធណាហ្នឹងដឹងថាឪពុករបស់ខ្លួនទេកំភៈសិទ្ធិហ្នឹងមានទ្រពច្រើនហើយគេគ្មានណាស្គាល់សោះចុះវាបែកពីតណ្ដប់ឆ្នាំទៅតែនៅក្នុងព្រៃវាមានបានអីប៉ុន្តែលោកនៅចាំកំណប់ទ្រពដែលលោកកប់40កោដ្ឋដែលនៅក្នុងផ្ទះហ្នឹងប៉ុន្តែថ្មអាមិននិយាយពីរឿងតណ្ដងទេណាចង់និយាយថាកំភៈកុសិកៈនឹងលោកបានចង្អល់បង្ហាញប្រាប់នៅទ្រពមានប្រមាណប៉ុណ្ណេះនោះហើយកាលនោះនងកំភៈកុសិកៈនឹងលោកមានកហបណៈនឹងលឹកគិតថាអោអញនឹងវិនាសដោយហេតុដូចម្ដេចកហបណៈទាំងនឹងទើបធ្លាប់ដល់ប្រហោះរបស់ព្រះរាជាទៅវិញគាត់គិតឃើញតើកណប់ទ្របនឹងវាគួរដល់ព្រះរាជាអត់កលិចមើលខាងនេះខ្លះខាងនោះខ្លះចឹងទៅស្ចាប់តែឃើញមានស្រី2នាក់ប្រដាប់តតែងឈោនៅកាលបរិជ្ជានៅក្បែរមាត់ទ្វារបន្ទប់នឹងទេពគាត់គិតថាកម្មនេះធ្ងន់ណាស់ប្រហែលជាបរិជ្ជានឹងចាត់ចែងស្ត្រីនឹងបោកបញ្ឆោតយើងទេដឹងគាត់គិតអញ្ចឹងណាគ្រានឹងបរិជ្ជានឹងត្រាស់បានជាប់ជាមួយនឹងសេដ្ឋីកំភៈកោសិកៈនឹងថាមនីអ្នកដ៏ចម្រើនអ្នកឯងនិយាយទៅចុះហេតុដោយម្ដេចទើបអ្នកឯងនឹងធ្វើយ៉ាងនោះកំភៈកោសិកៈនឹងក៏បានពោលថាបពិតព្រះសមត្ថិទេពព្រោះទីពឹងរបស់ទូលព្រះបង្គំនឹងមិនមានទេបានបរិជានឹងថាមនុស្សប្រកបដោយជាយើងនឹងមិនគួរជាទីពឹងរបស់អ្នកឯងឬទេបានកំភៈខោសិកៈនឹងលោកថាបពិតព្រះសមត្ថិទេពប្រសិនបើព្រះអង្គនឹងទ្រង់ជាទីពឹងរបស់ខ្ញុំព្រះអង្គសោតនោះជាការប្របីណាស់បានបរិជានឹងត្រាស់ថាមនីអ្នកដ៏ចម្រើនបានត្រាប់របស់ឯងមានចំនួនប៉ុន្មានកំភៈខោសិកៈនឹងលោកថាបពិតព្រះសមត្ថិទេពត្រាប់របស់ខ្ញុំព្រះអង្គនឹងមានទៅដល់ទៅ40កោដ្ឋច្រើនទេប៉ុ40កោដ្ឋ40កោដ្ឋប្រមាណលានម៉ាត់លានមើលចេះទេអ្នកអត់តិចអត់ដឹងទេមើលអូនប្រមាណ
40កោដនឹងប្រហែលលានណា40កោដនឹងប្រហែលឥឡូវណាអេបំបាច់ថាខ្មែរមិនដាច់ថារៀលទេសួរថា40កោដនឹងប្រហែលលានបាទបាទ40លានហ្នឹងហើយហ្នឹងហើយ40លានហ្នឹងច្រើនណាអញ្ចឹងគាត់មានទ្រព្យហ្នឹងដល់ទៅ40កោដប្រជានឹងបានថាចុះអ្នកបញ្ជូននៅទ្រព្យហ្នឹងសំគួរទេដែលបាន40កោដហ្នឹងបានកំភៈកោសិកៈនឹងថាបបិទ្ធព្រះសមតិទេប្រទេសទាំងឡាយនឹងសំហើយពីដើមគេអត់មានឡានដាក់ដូចយើងសម័យឥឡូវទេគេដាក់តរទេសឯងណាបានកំភៈកោសិកៈនឹងបានទទួលតំណែងជាសេដ្ឋីដែលមានការតែងតាំងពីព្រះរាជាបានព្រះរាជានឹងទ្រង់បញ្ជាឲ្យចាត់ចែងរទេសទាំងឡាយច្រើនរយរទេសនឹងបញ្ជូនទ្រព្យទាំងអស់នឹងបញ្ជាឲ្យធ្វើជាកំណោទុកនៅទីលានព្រះរាជាឃ្លាំងបបនៅកន្លែងឃ្លាំងរបស់ព្រះរាជាហើយបញ្ជាឲ្យអ្នកក្រុងរាជាគ្រឹះនឹងមកប្រជុំគ្នាហើយទ្រង់សួរថានៅក្នុងព្រះនគរនឹងមាននរណាមានទ្រព្យប្រមាណប៉ុណ្ណឹងដែរឬទេការដែលអ្នកក្រុងទាំងអស់នឹងបានក្រាបទូលថាប្រករណាថ្លៃពិសេសមិនមានទេព្រះអង្គតាសូថាបើដូច្នេះយើងគួរធ្វើយ៉ាងណាតំកល់កំភៈខោសិកៈនឹងការពួកប្រជាជននឹងក្រាបទូលថាបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គនឹងទ្រង់តែងតាំងកំភៈខោសិកៈនោះຕົកនៅក្នុងតំណែងសិទ្ធិទៅសំគួរហើយណែតាំងຕົកអញ្ចឹងណាពុំមានទ្រពដល់ច្រើនទៅព្រះអង្គទ្រង់តែងតាំងកំភៈខោសិកៈនោះទុកក្នុងតំណែងសិទ្ធិដោយសក្ការៈដ៏ធំព្រះអង្គព្រះរាជាទានបុត្រីរបស់ស្រីស្នំនោះដល់ទៅកំភៈខោសិកៈហើយក៏ស្ដាច់ទៅកាន់សំណាក់ព្រះសាស្តានៅមួយអន្លើទៅដោយកំភៈខោសិកៈសិទ្ធិនោះហើយក៏បានចូលទៅក្រាបថ្វាយបង្គំទូលថាបពិត្រព្រះអង្គដ៏ចម្រើនសូមព្រះអង្គនឹងតតមើលបរោះនេះចុះអ្នកនឹងឈ្មោះថាជាអ្នកមានបញ្ញាជាគ្រឿងត្រត្រង់បែបនេះមិនមានបរោះនេះសូមបីមានទ្រពដល់ទៅ40កោនក៏មិនធ្វើការឆ្មើងឆ្មៃដែរហើយបើយើងមានទ្រពដើមល្មមនោះបែបបើមុខគ្នាមិនត្រូវទេណាមែនណាបងណាខ្លាណាតែទ្របច្រើនទៅធ្វើឆ្មើងឆ្មៃក៏ប៉ុន្តែព្រះជានឹងត្រាស់សរសើរដល់បុគ្គលហ្នឹងមានទ្របដល់ទៅ40កោដមិនមានការឆ្មើងឆ្មៃទេមិនមានការលើកកម្ពស់ទេមិនមានការបន្តបង្អាប់មើងងាយមើលថោកដូចជាអ្នកមនុស្សកំព្រានឹងទេស្លៀកសំពត់ចាស់ចាស់ធ្វើការរកស៊ីឈ្នួលចិញ្ចឹមជីវិតខ្ញុំព្រះអង្គដឹងបានដែរឧបាយយ៉ាងនេះលោកដឹងហើយក៏បញ្ជាឲ្យហៅគេមកសាកសួរដេញដោលឲ្យទទួលសារភាពថាខ្លួនជាអ្នកមានទ្រព្យ
ហើយឲ្យបញ្ជូនទ្រព្យនោះមកតែងតាំងក្នុងតំណែងជាសេដ្ឋីមិនមែនតែក្នុងប៉ុណ្ណោះទេខ្ញុំព្រះអង្គថែមទាំងបានព្រះរាជទានធីតានឹងឲ្យទៅគេទៀតផងបោកពុតព្រះអង្គដល់ចម្រើនហើយបកគោលដែលមានបញ្ញាជាគ្រឿងត្រោតត្រង់បែបនេះខ្ញុំព្រះអង្គនឹងមិនធ្លាប់ឃើញឡើយវាធ្លាប់តែឃើញមានទ្រព្យហើយលួចលាក់កັບទឹកខ្លាចគេឃើញមែនទេញោមមានទ្រព្យច្រើនដាក់ធនាគារអញ្ចឹងទៅខ្លាចគេខ្ចីលុយច្រើនណាខ្លាចគេខ្ចីច្រើនដាក់ធនាគារទុកហើយសេដ្ឋីនឹងពីដើមមិនមានធនាគារដូចយើងឥឡូវទេគេគ្រាន់រួចទៅមានទ្រព្យកាយកប់នៅក្នុងចដើនឹងពេលនឹងឯងប្រដែរព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់ថាមហាបពិតជីវិតរបស់បុគ្គលអ្នករស់នៅបែបនឹងឈ្មោះថាជីវិតរស់បានដោយធម៌មានទ្រព្យហើយប្រគល់ទៅឲ្យវិរិយជាណាជាជីវិតដែលរស់នៅប្រកបដោយធម៌កកម្មកជាចៅនឹងរមែងបៀតបៀនមិនបានអ្នកធ្វើអីធ្វើមិនកើតទាំងលោកនេះនិងទាំងលោកខាងមុខសក្តិសក្តិរមែងដោយហេតុមានកម្មមានប្រមាណប៉ុណ្ណេះនេះមានកម្មជាដែនកើតកបកគោធ្វើការស៊ីឈ្នួលក្តីធ្វើស្រែក្តីចិញ្ចឹមជីវិតក្នុងការសាបសូន្យទ្រព្យទាំងអស់នោះឯងឈ្មោះថាជីវិតប្រកបដោយធម៌ឈ្មោះថាភាពជាធំមានយុះរមែងច្រើនឡើងច្រើនឡើងថែមទៀតដល់បកគលអ្នកដល់នៅសេចក្តីព្យាយាមបរិបោដោយសតិមានការងារដល់បរិសុទ្ធដោយទ្វាទាំងឡាយមានកាយទ្វានិងវចីទ្វាជាដើមមានប្រកដីពិចារណាដោយអបាយនៃបញ្ញាហើយទើបធ្វើអ្នកសង្រួមនៅទ្វាដោយកាយទ្វាចិញ្ចឹមជីវិតដែលប្រកបដោយធម៌តាំងនៅក្នុងសេចក្តីមិនប្រមាថបែបនេះដូច្នេះហើយបានជាពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាឧត្ថានបតោសតិមតោអសុចិកម្មសនិសកម្មការិណោបសូមជ្រះថ្លាសូមអនុមោទនាប៉ណ្ណឹងចោះញាតិញោមយើងស្ដាប់បានហើយពាក្យថានឹងហើយស្ដាប់ទៅចិញ្ចឹមជីវិតដោយល្អណាញោមទាំងអស់គ្នាណាដោយល្អដោយត្រឹមត្រូវត្រឹមត្រង់ដើម្បីឲ្យបានជីវិតដ៏ល្អហ្នឹងតើតែយ៉ាងម៉េចមិញតើតែយ៉ាងម៉េចតើតែយ៉ាងម៉េចគ្មានឆ្លើយបែបអត់ស្ដាប់ឯនេះស្ដាប់ឲ្យតែលឺឯនេះតើតែយ៉ាងម៉េចតើតែប្រឹងប្រែងយើងចង់ធ្វើអ្នកមានចង់ធ្វើអ្នកវិសេសវិសាថ្លៃថ្នូរថ្លៃថ្លាហ្នឹងប្រឹងប្រែងខ្នះខ្នែងយល់បានទេបងអានឹងបើយើងចង់ឲ្យមានបាននឹងប្រឹងប្រែងមិនមែនចង់មានហើយលេងឆ្នោតចង់មានហើយអង្គុយបាំងផ្លិតចិត្តទេអង្គុយចង់បាននេះចង់បាននោះទេចង់មាននឹងតើតែប្រឹងប្រែងប្រឹងលុបប្រឹងដោប្រឹងជួញដោសពគ្រប់មិនមែនប្រឹងយកទៅលួចគេទេអានឹងបើយើងចង់មានណាមានសតិនឹងបរិបោបងដោយសម្មាសម្មាសតិដោយសម្មាសតិនឹងអញ្ចឹងប៉ណ្ណឹងចាឲ្យញាតិញោមយើងបានជាប្រយោជន៍ក្នុងការប្រព្រឹត្តប្រឹងប្រែងហើយកូនចៅទាំងអស់គ្នាដែលមានកតញ្ញូកតវិទី
មានការនឹកគិតឃើញអំពីឧបការគុណរបស់លោកអ្នកដ៏មានគុណគឺឧបាសិកាឥនយ័នដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខហើយបានបន្សល់ទុកកូនចៅទាំងអស់គ្នាឲ្យកូនចៅទាំងអស់គ្នានឹងធ្វើដូចជាម្ដាយតែគាត់មានជីវិតរស់នៅផងម្ដាយនឹងគាត់ធ្វើអីខ្លះគាត់បានធ្វើទានគាត់បានរក្សាសិលគាត់បានចម្រើនមេត្តាភាវនាអញ្ចឹងកូនទាំងអស់មានប្រមាណអ្នកយាន1 2 3 4 5ទាំងអតលហ្នឹងបាទកូនបកើត5ហើយកូនភាសាប្រមាណ5ដែរ5អានតែ4ទេហើយបានចៅនឹងប្រមាណប្រមាណ60នាក់ទេហាចាញ់ញោមនៅភិចពូញោមនៅភិចពូ60នាក់គាត់ណាចៅគាត់អញ្ចឹងយើងធ្វើម៉េចរក្សាវងតកូននឹងឲ្យល្អណាបើគាត់ធ្វើទៀនយើងរៀនហាត់ធ្វើទៀនដែរគាត់មានសិលគាត់រក្សាសិលយើងនាំគ្នាទៅរក្សាសិលដោយគាត់មានជីវិតរស់នៅដែរនឹងស្នងសងគុណណាហើយគាត់ទៅធ្វើសមាធិយើងទៅធ្វើសមាធិដោយគាត់ចឹងដែរទៅទៅអប់រំចិត្តតម្កល់ចិត្តនឹងឲ្យល្អឲ្យប្រពៃឲ្យស្អាតហ៎បងនេះតែអត់អប់រំចិត្តឲ្យល្អទេយ៉ាងណាធ្វើល្អជំនួសយើងទេអញ្ចឹងស្អាតតាន់បានទេបងអញ្ចឹងអប់រំចិត្តសំខាន់ណាតែណាដែលពេលយើងបានអប់រំដោយល្អអត់វិញទេពេលចិត្តស្លាប់តែអប់រំមិនល្អហើយអំវិញពេលចិត្តស្លាប់ហ่าគិតចប់ចពាក់ច្រើនពេកចប់ចពាក់នឹងប្រពន្ធចប់ចពាក់នឹងកូនចប់ចពាក់ចៅចប់ចពាក់អាទ្រពខាងក្រៅខ្លួននឹងអានឹងយើងអត់បានអីជាទីពឹងទេអស់អត្តភាពទៅទៅកើតនៅតាបើចប់ចពាក់ច្រើនទៅអសូរកាយអញ្ចឹងទៅឬទៅដេរឆានអញ្ចឹងទៅហើយទៅល្អមុខអីអាទៅកើតអសូរកាយទៅកើតដេរឆានោះវាមិនល្អមុខទេយល់បានទេបងមិនបានអីឲ្យបានអត្តភាពជាមនុស្សអញ្ចឹងទៅក្រាន់បើជាងទៅពពួកសត្វអស់នោះមនុស្សនឹងតតែព្រឹងធ្វើទៀនព្រឹងអាសាសិលឲ្យប្រឹងខំចម្រើនភាវនាឲ្យបានច្រើននោះភាវនាបានចិនទៅបានតែនៅព្រំដែរព្រំមានរូបព្រំអត់រូបនឹងឲ្យតែយើងបានបំពេញបានព្យាយាមប្រឹងប្រែងអប់រំឲ្យដល់ល្អប្រឹងប្រែងព្យាយាមទាំងអស់គ្នាឲ្យណែនាំកូនចៅយើងនឹងផងទៅញោមដែលមានកូនមានចៅនឹងកុំឲ្យប្រព្រឹត្តនៅធម៌ដែលមិនល្អណាយល់បានទេបងកុំឲ្យប្រព្រឹត្តមិនល្អក្នុងសង្គមជាពិសេសគឺណែអាសែបគ្រឿងញៀនហ្នឹងមិនល្អទេសែបវាយូរយូរទៅវិញហើយជុបរីក៏អញ្ចឹងដែរឥឡូវកូនចៅអ្នកស្រុកយើងទាំងវងទាំងវងណោះទៅជុបរីនៅប្រឆាណោះកតុយស្នោកតុយពណ៌អសពណ៌លឿងពណ៌អីហ្នឹងមិនល្អទេបើរមុំលះបង់ខ្លះខ្លះហើយណែនាំកូនចៅយើងកុំឲ្យប្រព្រឹត្តវាធ្វើឲ្យខូចអាខូចទីគឺខូចខ្លួនហ្នឹងណាអាខូចខ្លួនឯងហ្នឹងមិនប្រពៃទេ
ណាយូរទៅវិញវាន់ម៉ែឪនិយាយស្ដាប់លេងកើតដល់ពេលទោះទោះម៉ែឪនឹងដដែលម៉ែឪនឹងយំសោកដោយសារកូនមិនធ្វើល្អមែនទេបងកូននឹងធ្វើឲ្យម្ដាយនឹងស្រក់ទឹកផ្ទែងធ្វើឲ្យកន្ទក់កន្ទិញយំសោកព្រោះតែកូននឹងឯងហើយដល់ពេលឆោតខំប្រឹងរកទ្រព្យរកសម្បត្តិព្រោះតែចិញ្ចឹមកូននឹងដែរមែនទេបងដល់ពេលអាកូនវាមានបានដឹកកឹកឃើញឲ្យឯងចិញ្ចឹមវាឯណាបានលុយវាផោម៉ែម៉ែអើយខ្ញុំត្រូវការលុយយើងមករៀនមានតែញោមអើយទៅរៀនបានក៏ប៉ុន្តែទៅសាលាទៅដល់ពេលទៅក្រោយសាលានោះមានទៅក្នុងសាលាឯណាទៅក្រោយសាលាហ៊ានទៅកន្លែងក្រោយប្រឆាណោះទៅបុកវិជ្ជាខ្លះទៅឆិចមើលអាទូរស័ព្ទនឹងខ្លះទៅជក់បរិយបង្ហុយខ្លះទៅមែនទេបងអាហ្នឹងដឹងកូនចៅបណ្ណាគេទេអាត្មាមិនដឹងទេហើយកូនចៅអាត្មានោះក៏អញ្ចឹងដែរអញ្ចឹងក៏ត្រូវតែប្រយ័ត្នប្រយែងទាំងអស់គ្នាកុំឲ្យប្រព្រឹត្តល្មើសព្រុសធ្លោយធ្វើឲ្យសង្គមនឹងមានផលវិបាកដោយសារយើងពីតិចទៅជ្រៅនឹងអញ្ចឹងប៉ុណ្ណឹងចាស់អាត្មាភាពបញ្ចប់បធរប៉ុន្តែមិននឹងបញ្ចប់សុំពួកផ្ដុំនៅកងកម្មមហាកុសលទាំងអស់នេះលើកជូនចំពោះទៅវិបាកកបរិសន្ធិវិញ្ញាណឧបាសិកាអិនយ៉ាន់ដែលបានធ្វើមរណកាលលើលោកទៅកាន់លោកខាងមុខអស់រយៈកាល100ថ្ងៃហើយតបិតយីតបិតបិតនៃបិតបានកំ15ឆ្នាំបានលេលោកនេះទៅកាន់លោកខាងមុខហើយដែរនោះក្រៃលោអកុសលណាមួយមិនទាន់បានទៅចាប់ភពចាប់កំណើតទាន់បានទៅកើតក្នុងទីដ៏សំគួរទីនោះអិមេនីបញ្ញតេជេនៈដែលដេចះបុណ្យកុសលទាំងអស់នេះជួយត្រត្រង់លោកអ្នកទាំងអស់នោះបានទៅបដិសន្ធិក្នុងសុគតិភពសំគួរតាមបំណងផងប្រាថ្នាកំបីក្លិងក្លៀតនៅមួយចំណែកទៀតសំកុសលទាំងអស់នេះជួយត្រត្រង់អស់លោកអ្នកសប្បុរសទាំងអស់សូមឲ្យបានសំប្រកបជុំសេចក្តីសុខគ្រប់ប្រការសូមតាំងប្រាថ្នាយ៉ាងណាបានសម្រេចដោយបំណងផងប្រាថ្នាកំបីក្លៀងក្លៀតឡើយសូមបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង